កសិទ្ធិដេកអត់នោះព្រោះមកថ្លៃប្រាប់ថារៀបចំចង្ហាន់គេព្រះសង្ឃដែលមានព្រះសម្មាសម្ពុទ្ធជាប្រធានសូមដេកអត់នោះទេព្រោះយកទាំងកអឺដៅសោស្អាប់ចឹងព្រោះណាតេះតេខ្ញុំបានទួមលោកកណាបរិកសិទ្ធិនឹងបានកសាងបារមីនឹងគ្រប់សាវកបារមីគ្រប់សែនមហាកាលហើយក៏ពាក្យថាពុទ្ធៈនេះតែចង់គួរបងប្អូនយកហើយលោកដើមក៏បានដើរទៅព្រោះពលឺភ្លឺចេញពីរាងកាយគាត់បង शरणं ផ្លូវចឹងដល់មកលោកថាបរិកសិទ្ធិដើរទៅព្រះសម្មាសម្ពុទ្ធដែលព្រះអង្គគង់នៅសីតវត្តព្រៃផ្ទះគាត់សីតវត្ត शरणं នៅខាងក្រុង गच्छा ហើយលោកយាងចូលទៅជួបព្រះសម្មាសម្ពុទ្ធពេលអសលកើតឡើងអសលកើតឡើងនាំឲ្យពលឺនឹងបាត់ទៅបណ្ឌិកសិទ្ធិនោះគឺខ្លួនរបស់ពលឺពលឺហើយភ័យទៅរៀងភ័យខំពេលនឹងមានយៈស្រែកឡើងបែបលោកថាបណ្ឌិកសិទ្ធិដំណើរមួយជំនាញមួយជំនាញដែលលោកចូលទៅបាននៅបុណ្យកុសលច្រើនណាស់សើជាងដំណើរលោកត្រាច់ទៅសង្សារវត្តនេះគាត់តែបានលឺយ៉ាងតែចាំទ្វាក្រុមរាជគ្រឹះស្រែកឡើងអញ្ចឹងពលឺក៏ភ្លឺឡើងមកវិញ शरणं ថ្ងៃក៏បានចូលទៅព្រៃជាសីតវត្តពេលចិត្តចូលទៅដល់ព្រះសម្មាសម្ពុទ្ធបានស្រែកហៅលោកអនាថបណ្ឌិតសទ្ធិឈ្មោះដើមរបស់គាត់គាត់សតតាក់គាត់តាក់ចប់ដល់គាត់សប្បាយរីករាយថ្វាយបង្គំព្រះសម្មាសម្ពុទ្ធដល់បាច់ចាំងកបដិស្ថានរបស់ព្រះអង្គប្រាប់ហើយក៏បីគ្រប់ទីសំគួររបស់បានលោកអនាថបណ្ឌិតសិទ្ធិក៏បានសួរព្រះអង្គក្នុងការគង់នៅព្រះអង្គក៏សម្ដែងពីអរិយបុគ្គលទាំងឡាយដែលលោកបានលេះនៅកន្លែងអស់ហើយព្រោះណាទោះបីគង់ក្នុងទីណាក៏ដោយក៏មានសេរីសុខទីទួលព្រៃភ្នំក្រងពណ៌ឬថាអឺទីកន្លែងណាណាក៏ដោយក៏បានដែរព្រោះលោកលែងមានធ្វើផលខាងក្រៅហើយចឹងក៏បងសម្ដែងពណ៌នៅអនុពុកទីកថាមានទានសិលអឺអានិសង្សនៃការចេញពួងពីទោសរបស់កាមជាដើមញ៉ាំងលោកអនាថបណ្ឌិកសិទ្ធិឲ្យបានសម្រាប់នៅសោតាបត្តផលពេលលោកអនាថបណ្ឌិកសិទ្ធិក៏លោកអនាថបណ្ឌិកសិទ្ធិដែលអ្នកកសាងវត្តចេតពុននេះក៏បានរាជធានីព្រះអង្គឲ្យមកគង់នៅខាងវត្តចេតពុននេះផងជារ៉ារោងកសាងវត្តបានគេព្រះសម្មាសម្ពុទ្ធមួយធំឡំតែវត្តចេតពុននេះព្រះអង្គគង់ចាំសាលើកបោគឺសាលើកទី14ព្រោះណាដើម្បីកសាងហើយយូរក៏ដោយព្រះអង្គចតបានគង់ភាសាទេចាំភាសាទេរហូតដល់ភាសាទី14បានបងគង់ចាំភាសាលើកបោដល់មកភាសាទី20ចប់មករហូតហើយការកសាងវត្តចេតពុននេះលោកអនាថបណ្ឌិកសិទ្ធិនេះគឺបានទទួលលក្ខខណ្ឌអំពីព្រះអង្គម្ចាស់ចេតក៏មានឈ្មោះថាចេតពុនគឺជាសួនរបស់ព្រះអង្គម្ចាស់ចេតជាបុត្ររបស់រាជបុត្ររបស់បាទសេនទីកោសលព្រះអង្គម្ចាស់ចេតម្ល៉េះហើយចេតឈ្មោះវត្តចេតពុនចឹងលក្ខខណ្ឌហ្នឹងគឺព្រះអង្គម្ចាស់ចេតតម្រូវឲ្យលោកអនាថបណ្ឌិកសិទ្ធិនេះត្រូវក្រាលទីលាវត្តដីទាំងអស់ហ្នឹងឲ្យពេញសុទ្ធព្រោះក្រាលពេញហ្មងព្រោះពេលហ្នឹងលោកអនាថបណ្ឌិកសិទ្ធិញាតិញោមដឹងស្រាប់ហើយទីធ្លាធំទៀតតូចណាអត់គ្រប់ព្រោះណានៅមួយកន្លែងចឹងហើយព្រះអង្គម្ចាស់ចេតសុំថាឥឡូវដាក់ឈ្មោះយើងទៅអាហ្នឹងយើងកលកលល្អឈ្មោះចឹងក៏លោកបណ្ឌិកសិទ្ធិជាអរិយបុគ្គលមានទៅនៅសេចក្តីកំណាញ់ស្អីព្រោះទទួលព្រមដើម្បី ជនណាទាំងឡងទៅឲ្យតែបានប្រយោជន៍ចំពោះព្រះសាសនាក៏យល់ព្រមចឹងម្ល៉េះហើយញាតិញោមតែទៅវត្តចេតពុទ្ធតែលោកបន្ថែមថាជាអារាមរបស់លោកអនាថបណ្ឌិកសិទ្ធិពេលនេះមកក៏ពីពេលនេះមកពួកនឹងមានមកចតតរហូតវត្តចេតពុទ្ធមានសវណ្ណអារាមអាជាអារាមរបស់លោកអនាថបណ្ឌិកសិទ្ធិហើយនៅទីនេះក៏មានភាពអស្ចារ្យមួយទៀតនៅកន្លែងខាងកណ្ដកុដគាត់ណាកន្លែងកណ្ដកុដនឹងគឺជាទីកន្លែងសម្រាប់ព្រះពុទ្ធអង្គគ្រប់ព្រះអង្គទាំងអស់ព្រោះនៅក្នុងអន្តកាយើង5អង្គតែจะមានវត្តចេតពុទ្ធនឹងគឺជាវត្តគឺទីកន្លែងដែលមិនកម្រើកពីភាសាបាលីហៅថាហើយចលៈចេតីព្រោះណាគឺទីកន្លែងដែលមិនបានឃ្លាតកិលគ្នានឹងមាន4កន្លែងនៅក្នុងប្រទេសឥណ្ឌានេះគឺទីកន្លែងជើងក្រែរបស់ព្រះពុទ្ធក្នុងវត្តចេតពុទ្ធខាងព្រះកណ្ដកុដគឺនៅទីកន្លែងតែមួយទោះបីព្រះពុទ្ធអង្គទាំង5អង្គមានពពពចំហមិនដូចគ្នាក៏ដោយប៉ុន្តែតាមទីលោកប្រាប់ថាជើងក្រែកន្លែងព្រះកណ្ដកុដវត្តចេតពុទ្ធដែលជាយើងទៅថ្វាយបង្គំទាំងអស់គ្នាហ្នឹងគឺមិនបានព្រៀងគ្នាដល់កិលពីគ្នានេះក៏មានកន្លែងតែមួយហើយទី2នោះគឺទីកន្លែងព្រះអង្គត្រាស់ដឹងជាអចលៈចេតីព្រោះនោះគឺទីដែលមិនបានឃ្លាតកិលពីគ្នាសម្រាប់ព្រះពុទ្ធទាំង5ព្រះអង្គគឺត្រាស់ដឹងនៅក្រោមគោលពោធិព្រឹកខាងពុទ្ធកិយាតែម្យ៉ាងទោះបីជាស្រីអមត្រីចុងក្រោយក៏ត្រាស់ដឹងនៅកន្លែងនេះដែរហើយទី3គឺនៅខាងសារនីព្រោះណាទីកន្លែងព្រះអង្គគង់សម្ដែងនៅធម្មចក្រកបវត្តនសូត្រក៏កន្លែងចេតីដែរសម្រាប់ព្រះពុទ្ធ5ព្រះអង្គគឺមាននៅកន្លែងមួយទីកន្លែងដែលព្រះអង្គគង់សម្ដែងនៅធម្មទេសនាព្រះធម៌លើកដំបូងព្រោះណាហើយទី4គឺទីកន្លែងព្រះអង្គចតប្របាទលើកដំបូងនៅខាងនគរសង្ឃស័ក្តិព្រោះពេលដែលព្រះអង្គគង់ចាំភាសាលើកទី7នៅខាងស្ថានតាវតាំងស្រុកពុទ្ធវេតាសម្ដែងនៅអភិធម្មទាំង7កពីរួចហើយក្នុងពេលថ្ងៃមហាបវរណាចេញភាសាព្រះអង្គបានយាងចុះអំពីស្ថានតាវតាំងពុទ្ធទីកន្លែងឡោមទ្វាសង្ឃស័ក្តិនេះព្រោះសង្ឃស័ក្តិនេះគឺព្រះអង្គចន់ប្របាទទាលើផែនដីលើដំបូងទីកន្លែងនេះក៏សម្រាប់ពុទ្ធគ្រប់ព្រះអង្គដែរនៅខាងសាសយើងអត់បានទៅទេព្រោះភាសាគម្រោងផ្លូវខុសគ្នាឆ្ងាយដែរចេញពីទេរីមួយថ្ងៃចឹងអត់មានទៅខាងសង្ឃស័ក្តិទេយើងចូលកន្លែងហ្នឹងទៅចឹងងាកមកអំពីព្រះពោដែលញាតិញោមបានឃើញពីចំពោះមុខយើងនេះដើមឡើយតកតងនឹងព្រះអនន្តនិងលោកអនាថបណ្ឌិកសិទ្ធិព្រោះពេលហ្នឹងព្រះអង្គមកគង់ចាំនៅខាងចាំភាសានៅវត្តចេតពុទ្ធនេះខាងកណ្ដកុដនេះញាតិញោមចឹងក៏ជាពុទ្ធបរិស័ទតែងតែនាំយកគ្រឿងសក្ការៈការកំក្រងគ្រឿងក្រអូបដើមហូបកេនចំពោះព្រះសម្មាសម្ពុទ្ធពេលដែលព្រះអង្គអត់គង់នៅដាក់ជុំវិញព្រះកណ្ដកុដតែហ្មងព្រោះយូរទៅកាលមានក្លិនមិនល្អពេលនឹងអនាថបណ្ឌិកសិទ្ធិនឹងក៏បានប្រឹក្សាជជែកជាមួយព្រះអនន្តឲ្យជួយសុំការអនុញ្ញាតពីព្រះសម្មាសម្ពុទ្ធរងវត្ថុជាតំណាងព្រះអង្គទុកឲ្យពុទ្ធបរិស័ទប្រពោជាពេលព្រះអង្គមិនបានទៅគង់នៅព្រះវត្តមានព្រោះណាពីវត្តចេតពុទ្ធចាំព្រះអនន្តក៏បានចូលទៅប្រាប់បង្គំទូលសុំព្រះសម្មាសម្ពុទ្ធព្រះអង្គក៏បានប្រាប់ព្រះអនន្តថាឲ្យនាំយកពពោធិព្រឹកអំពីដើមទី1ព្រោះពីដើមទី1ហ្នឹងមកបដិស្ថានទៅខាងកើតឡោមវាវត្តចេតពុទ្ធចុះហ្នឹងហើយដើម្បីឲ្យពុទ្ធបរិស័ទប្រពោជាព្រះអនន្តក៏បានទទួលធ្វើនៅកិច្ចការហ្នឹងក៏បានស្នើព្រះមហាមោគលានដែលសម្បូរទៅដោយរិទ្ធលោកព្រះមហាមោគលានក៏បានអស់ទៅព្រោះអស់ទៅខាងពុទ្ធកិយា ប៉ុន្តែមួយផ្លែនេះក៏លោកក៏បាននាំយកនៅក្របទៅពោធិព្រឹកអំពីទីកន្លែងបងត្រាស់ដឹងដំបងទី1ចឹងយកមកឲ្យព្រះអនន្តទៅព្រះអនន្តក៏បានទានឲ្យលោកកណ្ដាលបណ្ឌិតថៃធ្វើការបណ្ដោះបណ្ដោះពោតពោដាំនៅទីនេះឯងពេលលោកកណ្ដាលបណ្ឌិតថៃបានដាក់ដាំនៅទីនេះហើយដល់ពោតអស្ចារ្យព្រោះណាតាមពីលោកសម្ដែងថាគាត់តែបណ្ដោះហើយដល់មួយផ្លែក៏ដោះឡើងបានកំពុងពុះដូចជាដើមពោដែលទៅពេញយូរឆ្នាំអញ្ចឹងព្រោះដើម្បីអនុគ្រោះដល់ពុទ្ធបរិស័ទព្រះសម្មាសម្ពុទ្ធព្រះអង្គបានគង់ចូលនិរោធសមាបាតនឹងអស់មួយយប់ព្រោះណាហើយខ្លះថាមួយសប្តាហ៍ដើម្បីឲ្យពោនឹងក្លាយជាទីគួរដល់សក្ការៈបូជាជាព្រះធម្មចេតិយឬថាទេសកៈចេតិយជាដើមដើម្បីពុទ្ធបរិស័ទទាំងអស់គ្នាគោរពបូជាហើយដើមហេតុដែលមានឈ្មោះថាអនន្តពោធព្រះអង្គទ្រង់ត្រាស់សម្ដែងថាគឺតាក់ទងនឹងព្រះអនន្តគឺអំពីពុទ្ធជាតិព្រោះពុទ្ធជាតិព្រះអនន្តធ្លាប់កើតជាស្ដេចចាស់ព្រោះស្ដេចចាស់ហើយពេលធ្វើដំណើរដោយដំរីព្រោះណាហោះដំរីស្ដេចចាស់មានដំរីហត្ថីរតនៈនឹងអាចហោះបានព្រោះដូចជាហោះញាតិញោមនេះអញ្ចឹងគឺហត្ថីរតនៈហត្ថីរតនៈនឹងគឺព្រះអនន្តដែលជាស្ដេចចាស់ហើយមានព្រះសម្មាសម្ពុទ្ធពេលហ្នឹងកើតជាបរហិតរបស់បរហិតរបស់ស្ដេចចក្រពន្ធគឺព្រះអនន្តព្រោះហោះដំឡងទីកន្លែងមួយប៉ុន្តែដំរីហោះអត់បានដើម្បីខំយ៉ាងណាក៏ដោយទីផុតដំរីធ្លាក់ព្រោះធ្លាក់ហោះអត់អត់ឆ្លងធ្លាក់មកងាប់ស្លាប់បាត់ទៅដំរីនេះបរហិតដែលជាអតីតជាតិរបស់ព្រះសម្មាសម្ពុទ្ធនេះយើងចង់ទៅពិនិត្យទីខាងក្រោមនោះមានពោព្រោះណាពោរបស់ព្រះសម្មាសម្ពុទ្ធអង្គនោះព្រោះចឹងក៏ព្រះអនន្តនឹងធ្វើការរៀបចំបូជាដូចជាកម្មាតុងចឹងព្រោះកម្មាតុងចឹងហើយក៏ដើមហេតុដែលមានឈ្មោះថាអនន្តពោធគឺបងសម្ដែងអំពីអតីតជាតិរបស់ព្រះអនន្តព្រោះធម្មតាព្រះជាដកព្រោះណាជាដកទាំងអស់500រឿងជាងក៏ដូចជាព្រះវិន័យដែរព្រោះសុទ្ធតែមានអ្នកប្រព្រឹត្តខុសរឿងព្រះវិន័យអ្នកប្រព្រឹត្តខុសបានព្រះអង្គបញ្ញាជាដកអញ្ចឹងដែរព្រោះណាក៏មានរឿងបច្ចុប្បន្នកើតឡើងហើយដោយឆ្លុះបញ្ចាំងអំពីបុព្វកម្មឬថាចរិតរបស់បុគ្គលម្នាក់ម្នាក់ចឹងព្រោះរឿងអនន្តពោធក៏មានសភាពដូចគ្នាអង្គតែណោះដើមហេតុដែលនាំឲ្យមានឈ្មោះថាអនន្តពោព្រោះណាគឺអំពីអតីតជាតិរបស់ព្រះអនន្តហើយរឿងអនន្តពោនេះតាមខាងអ្នកស្រាវជ្រាវព្រះគោបុរាណវិទូលោកប្រាប់ថាមិនប្រកាសថាជាដើមទី1ដែលព្រះអនន្តបានដាក់តាមទេព្រោះអត់ទេដើមទី1អាចនឹងត្រូវអស់ជីវិតបាត់ទៅហើយទៅថាបានតែការដែលយើងមកថ្វាយបង្គំនេះគឺយើងឧទ្ទិសព្រោះណាគឺតាំងចិត្តដើម្បីទី1ទី2ទី3ក៏ដោយឲ្យតែជាទីពោដែលបានផ្ដល់ប្រឡប់ឬថាទីកន្លែងព្រះអង្គធ្លាប់គង់ត្រាស់ដឹងជាដើមពោដ៏ពិសិដ្ឋដែលនឹងយើងឧទ្ទិសថ្វាយបង្គំទៅតាមការតែស្មារតីលើកឡើងនេះតាមការស្រាវជ្រាវរបស់លោកអ្នកខាងប្រាជ្ញខាងបុរាណជាក៏បានប្រាប់មកអញ្ចឹងនេះអាត្មាភាពសម្ដែងដោយសង្ខេបប៉ុណ្ណឹងចុះប៉ុណ្ណឹងទុកកម្មវិធីប្រគេននៃគុណខបដីនៅកិច្ចបូជានមស្ការតទៅទៀតព្រោះចឹងសូមញាតិញោមទាំងអស់គ្នាតាំងចិត្តអនុមោទនាសាធុសាធុ អរគុណអង្គប្រទេសចន្ទរីនិងបងបញ្ញាបាននាំមកគំនោដល់មកអនន្តពោពេលព្រឹកនេះជាញាតិញោមដែលមានអំណងតាំងផ្ទះស្រុកផ្ទះមកទាំងអស់គ្នាការការទាំងអស់គ្នាមានសតិមានចិត្តជ្រះថ្លា បានដល់យើងមកដល់ដល់វត្តចេតវត្តក្រុងសាវត្ថីដែលអង្គប្រតិបាន Dhammam ហើយដល់ជា Saranang បងដល់យកនគរអំណងដល់ធំដែលបងឲ្យគុំណាសច្ចាណាសច្ចាញាតិញោមទាំងអស់ Sangham បាត់ណាសច្ចា Saranang នគរអំណងយ៉ាងណាយ៉ាងណាហើយនេះក៏លេអរិយបុគ្គលដល់គង់នៅអរហន្តអរហន្តសម័យកកដល់យើងមកកំពុងកងកំពុងពុញនឹងកន្លែងនឹង2500ឆ្នាំមុននេះសិតកន្លែងអរហន្តអរហន្តគង់ណាយើងមកបានកន្លែងនេះជាតែអស្ចារ្យណាស់សម្រាប់ជីវិតយើងម្នាក់ម្នាក់មួយអង្គមួយអង្គបានមកតាំងចិត្តទាំងអស់គ្នាណាញាតិញោមតាំងចិត្តតាមខ្លួនរៀងខ្លួនកម្រមានទៅไปក្នុងវិនាទីមួយនាទីដែលយើងបានដល់ទីនេះស្មើយើងរស់នៅបានមកគឺថាអ្នកដែលធម្មបទនិយាយណាអ្នករស់នៅសពថ្ងៃបានតែមួយថ្ងៃដែលបានធរស្គាល់ធរក៏ដលត់ឬក៏ដឹងធររសធម្មដល់អត្តមប្រសើរជាមនុស្សដែលរស់នៅរាប់រយឆ្នាំអត់ស្គាល់អត់ដឹងយើងមកដល់នេះយើងធៀបតាមប្រមាណនាទីឬក៏ប្រមាណនាទីនេះជាភាពអស្ចារ្យសម្រាប់ជីវិតយើងកម្រកម្រដល់ពោដែលដល់ដល់ដល់ពោ Gacchami នៅនេះហើយជាបុគ្គលលោកស្នាក់នៅផងដីនេះអរិយៈសូនទីផងដែលហើយយើងមានសស្ការអង្គអង្គគ្រូវិទ្យាវឌ្ឍនាបានមកដល់បទគូបានដល់កន្លែង